សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបថតរូបក្នុង Instagram អញ្ចឹងរបៀបថតយើងចូលនៅក្នុង Instagram របស់យើងមកអូខេយើងចូលមកក្នុងមុខនេះយើងយកកន្លែងគេសញ្ញាដូចឆាតឆាតណានៅលើនោះចុចលើវាប៉ក់មកបន្តមកយើងចុចកាមេរ៉ាមកអញ្ចឹងក្នុងបែបនេះយើងចង់រកយើងអូសមកខាងស្ដាំអូខេនេះដែលសញ្ញាបានសេវហើយវាតើនេះស្អាតមែនទេដូរដាំឈើដូរទេសភាពអីមានក៏ពណ៌អញ្ចឹងងាយមែនទេដើម្បីសេវវាតើហ្នឹងយើងចូលមកខាងស្ដាំមកយើងកុំចូលខាងស្រួយខាងឆ្វេងមានន័យថាយើងបានសេវរួចហើយអញ្ចឹងយើងអូសខាងស្ដាំមកផុតមកដើម្បីយើងចូលរកមើលសើចនេះអញ្ចឹងយើងពេចលើនឹងមកប៉ក់មកអញ្ចឹងវានាំយើងមកចូលការថតអឺស្អាតស្អាតដល់មានច្រើនច្រើនមែនទេយើងអាចសើចក៏បានអញ្ចឹងនេះអញ្ចឹងចង់សេវមួយហ្នឹងយើងចុចមកវាសេវហើយអញ្ចឹងនេះអូយលោថប់ត្រីយើងអាចសេវបានយើងអាចថតរូបដល់លេងហើយយើងថតរូបអត់អត់តែម្ដងបានអញ្ចឹងបងប្អូនអាចអូសរោគរោគមើលបានអញ្ចឹងច្រើនមែនតើខ្ញុំសើចក៏បានយើងមិនសើចក៏បាននេះក៏ខ្ញុំចាក់សើចខ្មែរមួយអត់មើលអញ្ចឹងនេះដាក់យកអញ្ចឹងដាក់បូរ៉ាអីអូមកកាហ្វេមកសែនយើងចាំបាច់ edit អូននាំឲ្យកាត់ទៅយូរអញ្ចឹងដូចថាបងប្អូនមួយចំនួនក៏អាចចៃ edit អញ្ចឹងយើងអាចចូលមក Instagram នេះបានអញ្ចឹងក៏មាន filter ស្អាតស្អាតសម្រាប់យើងថតរូបដើរលេងឬក៏ដើរកំសាន្តអីយើងអាចថតរូបខ្ជិលខ្ជិលបានណាចង់អស់ហើយខ្ញុំចេញទៅវិញខ្ញុំអូសមើល filter ដែលខ្ញុំបានសេវមិញនេះកាន់ខាងឆ្វេងយើងទៅរកសើចរកខាងស្ដាំសើចរកសំភៃតោះអញ្ចឹងខាងឆ្វេងខាងឆ្វេងយើងសេវរួចហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងបងប្អូនមានចំណល់ចង់សួរអីអាច comment ក្រោមវីដេអូនេះបានអញ្ចឹងនេះ